ជាថ្មីម្ដងទៀតប្រទេសកូរ៉េខាងជើងបានបង្ហោះបាឡុងសម្រាមប្រមាណជាង300បាឡុងបន្ថែមទៀតចូលទៅក្នុងប្រទេសកូរ៉េខាងត្បូងនៅក្រៅពេលដែលប្អូនស្រីរបស់លោកគីមចុងអ៊ុនគឺអ្នកនាងគីមយូជុងបានប្រតិកម្មខ្លាំងចំពោះទង្វើរបស់ទីក្រុងសេអ៊ូលដែលបានប្រើប្រាស់នៅឧបករណ៍បំពងសម្លេងក៏ដូចជាបង្ហោះនៅបាឡុងដែលមានខិត្តប័ណ្ណផ្សេងចូលទៅក្នុងទឹកដីនៃប្រទេសកូរ៉េខាងជើងនេះបាទតាមការចិញ្ចសាយពីទីផ្ទាំងយេសាព័ត៌មាន AFP កូរ៉េខាងត្បូងនៅថ្ងៃច័ន្ទទី10ខែមិថុនាឆ្នាំ2024បាននិយាយថាកូរ៉េខាងជើងបានបង្ហោះបាឡុងសណ្ដោងសម្រាមរាប់រយបន្ថែមទៀតចូលក្នុងទឹកដីកូរ៉េខាងត្បូងបន្ទាប់ពីប្អូនស្រីរបស់លោកគីមចុងអ៊ុនបានប្រមានចាត់វិធានការឆ្លើយតបប្រឆាំងនឹងទីក្រុងសេអ៊ូលជំវិញការដំណើរការឡើងវិញនៅឧបករណ៍បំពងសម្លេងនៅតាមតំបន់ព្រំដែននិងការបង្ហោះខិត្តប័ណ្ណរិគុណចូលទឹកដីកូរ៉េខាងជើងនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP តាមយោធាកូរ៉េខាងត្បូងកូរ៉េខាងជើងបានបង្ហោះបាឡុងសម្រាមប្រហែលជា310បាឡុងបន្ថែមឆ្លងព្រំដែនកាលពីយប់ថ្ងៃអាទិត្យឈានចូលថ្ងៃច័ន្ទនេះបាឡុងរបស់កូរ៉េខាងជើងនេះមានទាំងសណ្ដោងសម្រាមដូចជាកំទេចក្រដាសនិងផ្លាស្ទិកដែលមិនទាន់មានសេចក្តីរាយការណ៍ពីសារធាតុគ្រោះថ្នាក់ណាមួយនៅឡើយទេមកទល់នឹងពេលនេះទីក្រុងព្យុងយ៉ាងកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅក៏បានបង្ហោះបាឡុងសណ្ដោងសម្រាមប្រហែលជា330បាឡុងចូលទឹកដីខាងកូរ៉េខាងត្បូងផងដែរដោយអះអាងថាវាជាការឆ្លើយតបទៅនឹងការបង្ហោះខិត្តប័ណ្ណរិគុណរបបដឹកនាំលោកគីមចុងអ៊ុនពីសំណាក់សកម្មជនមួយក្រុមក្នុងប្រទេសកូរ៉េខាងត្បូងព្រមពេលជាមួយគ្នាកូរ៉េខាងត្បូងបានដំណើរការឡើងវិញនៅឧបករណ៍បំពងសម្លេងឃោសនារិគុណកូរ៉េខាងជើងនៅតាមតំបន់ព្រំដែនក្រោយព្យួរកិច្ចព្រមព្រៀងយោធាមួយដែលបានចុះហត្ថលេខាជាមួយកូរ៉េខាងជើងកាលពីឆ្នាំ2018គួរបញ្ជាក់ថាការបង្ហោះបាឡុងសម្រាមចូលទឹកដីកូរ៉េខាងត្បូងជាថ្មីនេះដែរកើតមានឡើងបន្ទាប់ពីប្អូនស្រីរបស់មេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនគឺអ្នកនាងគីមយូជុងបានប្រមានចាត់វិធានការឆ្លើយតបវិបកប្រសិនបើទីក្រុងសេអ៊ូបន្តប្រើឧបករណ៍បំពងសម្លេងឃោសនានៅតាមតំបន់ព្រំដែននិងបង្ហោះខិត្តប័ណ្ណរិគុណប្រឆាំងទីក្រុងព្យុងយ៉ាងចូលទឹកដីកូរ៉េខាងជើងអ្នកនាងគីមបានកត់សម្គាល់ដូចនេះថាប្រសិនបើសាធារណរដ្ឋកូរ៉េខាងត្បូងប្រើប្រាស់ឧបករណ៍បំពងសម្លេងនិងបង្ហោះបាឡុងសណ្ដោងខិត្តប័ណ្ណបង្ករឿងឆ្លងព្រំដែននោះវានឹងជំរុញមានការចាត់វិធានការតបតវិញថ្មីថ្មីពីសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតកូរ៉េបរិយមេកុងឡែនផ្ដល់ជូនកាដូដ៏ច្រើនសន្ធឹកសន្ធាប់ជាមួយប្រូម៉ូសិនដ៏សម្បើមក្នុងឱកាស Mid-Year Celebration